បាទសួស្តីប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែទស្សនាការផ្សាយរបស់ Camcam 168ទាំងអស់ជាទីគោរពរាប់អាននៅក្នុងវីដេអូនេះខ្ញុំបាទសូមណែនាំនៅរថយន្តសម្រាប់បងប្អូនយកទៅប្រើប្រាស់បាទជាប្រភេទរថយន្តស្អាតស្អាតស្អាតមែនទែនហើយក៏ជាស៊េរីកប់កប់ផងដែរបាទអញ្ចឹងឡាននេះគឺ Camry 012បាទស៊េរី012ថ្មីថ្មីណាហ្នឹងហើយប៉ុន្តែឡានបច្ចុប្បន្នឡានហ្នឹងគឺអត់មានអាវទេបងប្អូនណាអត់លីអូទេឡានអត់លីអូអត់អាវហ្នឹងហើយអញ្ចឹងបងប្អូនដែលអាចចង់បានយកមកប្រើប្រាស់អីតំណងតាមលេខទូរស័ព្ទរបស់ម្ចាស់ឡានដែលបានសរសេរនៅនឹងចំណងជើងនឹងតែម្ដងបាទបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទនឹងផ្ទាល់ជាមួយនឹងម្ចាស់ឡានទៅចំពោះតម្លៃបងប្អូនអាចមើលឃើញនឹងស្រាប់ណាអូខេខ្ញុំអត់មានអីច្រើនទេថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេសូមបងប្អូនជួយ like និង subscribe នៅ channel ផងដើម្បីទទួលបាននូវវីដេអូថ្មីៗទាក់ទងនឹងឡានលក់ប្រចាំថ្ងៃអរគុណច្រើនបងប្អូនជួបនៅក្នុងវីដេអូក្រោយ